មនុស្សនឹងវាសសិនសិនពេលឲ្យវាឡាយសុំឲ្យវាជូតដៃជូតជើងវាឲ្យចាញ់សសាច់សិនមកនេះឲ្យវាជូតមកអ្នកនរគ្នាបើវាហ៊ានហើយដល់និយាយគេសត្វតកេនឹងតាប់លេអសតាប់ម្សៅលាបអសដើម្បីឲ្យខ្លួនឯងសតែស្បែកមិនបានបានពឹងពួកអញផងអឺស្បែកគេសសិនណៃអ្នកលក់អ្នកលក់ណាក៏ដូចអ្នកលក់ណាដែររឿងអីវាមិនតាប់លេអសអ្នកណាក៏ដូចអ្នកណាដែរពុកម៉ែបងប្អូនខ្ញុំនិយាយតាមការពិតមក 30% ឡាយស្បែកសិន 70% ឡាយខ្ញុំសតភ្លាមវាជារឿងធម្មតាគេហៅថានយោបាយការរកស៊ីរបស់គេវាមានតិចតួចមិនអាចមកមានទឹកដុំដុំទៅពួកមីនឹងបានទេវាធ្វើចេញមកគឺវាសល់បញ្ចាក់គេដឹងថាចរពួកបងប្អូនញាតិធ្វើវាយ៉ាងម៉េចអញប្រាប់ពួកថ្ងៃឲ្យច្បាស់ណាថ្ងៃមើលនៅក្នុងខមមិនអញថ្ងៃមើលនៅក្នុងខមមិនអញពួកមីកំពូចដេរឆានពួកមីកំពូចសាច់កាប់មិនមុតដុតមិនឆេះពួកមីកំពូចស៊ីលីកូនពួកមីកំពូចផ្លាស្ទិកពួកមីកំពូចមហិច្ឆតាអត្តរាជនៃកែសម្ផស្សថ្ងៃមើលខមមិនគេនិយាយក្នុងមិនខ្លះក្នុងឡាយអញអ្នកណាគាំទ្រថ្ងៃពេញចិត្តថ្ងៃពេញចិត្តចោះថ្ងៃណាមួយដែលគេដឹងច្រឹកថ្ងៃបានគេខកខ្លួនណាតែប៉ុណ្ណឹងមានអ្នកនំសាមានអ្នកជេខ្ញុំមានអ្នកទូប៉ិតប្រាប់វាទូប៉ិតចោះថ្ងៃណាមួយអ្នកឯងនឹងដឹងច្រឡប់ថាអាយដលរបស់អ្នកឯងនេះស្រីស្អាតនៅក្នុងដួងចិត្តរបស់អ្នកឯងនេះវាយ៉ាងម៉េចគោះក្បាលមួយថ្ងៃមួយថ្ងៃខ្ញុំប្រាប់ឲ្យច្បាស់ទីមួយបោកលុយគេបោកលុយគេនៅអូស្ត្រាលីផងនៅអាមេរិកផងនៅស្រុកខ្មែរផងនៅសៀមរាបផងបោកលុយគេរហូតដោយសារតែទិញតុកទិញទូផោយកប្តីគេយកប្តីគេប្រុសមួយស៊ីតំបងស៊ីតំអូនស៊ីដាទាំងអាខ្ទើយនឹងទៀតមានទាំងអស់ខ្ញុំមានរូបថតទាំងអស់តើពួកថ្ងៃហ៊ីលេងចាំឆ្មៃដាក់រូបថ្ងៃថតអោបជាមួយប្រុសមួយណាស់ដាក់ថ្ងៃមើលអាចដឹកថ្ងៃនៅក្នុងអូតែលមិនខ្លាំងហឹមថ្ងៃចង់ប្រាប់ខ្ញុំមានរូបមីក្រសួងជប់ឲ្យថតណាបើថ្ងៃខ្លាំងថ្ងៃជេដាក់ចំឈ្មោះអញឲ្យថ្ងៃមើលរូបអាប្រុសនៅអាមេរិកថ្ងៃនេះគឺជារូបមិនមុខមាត់មិនថ្ងៃអោបនៅក្នុងអូតែលយ៉ាងម៉េចហើយសួរថាថ្ងៃបានប្រព្រឹត្តអត់ហើយមានសលេងព្រមអ្នកនៅអាមេរិកនឹងទៀតគេនិយាយថាថ្ងៃមិនខ្លះគេឲ្យលុយថ្ងៃធ្វើអីគេខ្លះថ្ងៃប្រយ័ត្នអញអត់កម្រាមទេអតីតកាលមនុស្សអ្នកមិនដឹងណៃប៉ុន្តែកូនបកកែដាអួតអំនួតខ្លួនឯងពេកអតីតកាលថ្ងៃធ្វើសំផឹងធ្វើអត់សាច់មិនជារឿងបងថ្ងៃតែបងថ្ងៃមានអំនួតពេកថ្ងៃចេះដាក់ឈ្មោះអញដាក់រូបថ្ងៃហ្មងចាំមើលវាយ៉ាងម៉េចអារូបគេកើយមួយក្បាលតងោអាក្បាលតងោនៅលើខែនៅក្នុងអូតែលណាហើយនឹងរូបទៅយកគេនៅពលិញយន្តហោះរូបថតជាមួយនឹងបងថ្ងៃប្អូនថ្ងៃរូបសលេងវត្តានឹងនិយាយទៀតថាគេឲ្យលុយថ្ងៃគេធ្វើអីខ្លះតានឹងអាមរិតហ្នឹងថ្ងៃផ្លិចបាត់នៅរៀងសក់រយរយតិចតិចយកកាត់សក់របៀបពេអមក្បាលរៀងប៉ុយប៉ុយមកមកថ្ងៃផ្លិចនៅមីក្រសួងជប់អាចថតហឺហឺថ្ងៃខ្លាំងទៀតអើយអូយបោកគេលងញាក់សាច់ចុងក្រោយតាត់ក្បាលគេចោលទៅយកប្រខ្មែងអូយខ្សែនិយាយឆរណាប្រវត្តិគេពីមុនប៉ុន្តែប្រសិនបើមនុស្សម្នាក់ណាប្រកាសអួតមនុស្សខ្លួនឯងល្អរាជនីនៅស្រុកខ្មែរខ្ញុំត្រូវនិយាយចឹងហើយវាអត់ខុសទេពុកម៉ែបងប្អូនមនុស្សដូចវាហ្នឹងតើយើងនិយាយការប៉ັດដែរតែប្រសិនបើថ្ងៃខ្លាំងណាខ្ញុំនិយាយតាមការប៉ັດបងថ្ងៃខ្លាំងថ្ងៃជេចំឈ្មោះដាស់ឈ្មោះលេខកូនណាឬមួយក៏អាខ្តាឬមួយក៏អាលេខកូនណាឬមួយក៏អាខ្ទើតាអាចដាក់រូបឲ្យថ្ងៃមើលហ្មងរូបថ្ងៃនេះលោកតាគៀកកមនុស្សផុសហាថ្ងៃអង្គុយលើអាប៉ែកនោះហើយអាប៉ែកគៀកកថ្ងៃហើយថ្ងៃបោកលុយគេគឺយកថ្ងៃយកលុយគេទៅធ្វើអីគេខ្លាអូមានរូបអាប៉ែកនោះឆានអញផ្ទាល់ទៀតថាអូនបងមាននងខ្លាំងអូនដាក់វីអូនបងឲ្យបងដើរពីក្រោយអូនបងមានផុសតាំងទាំងអស់ហើយក៏ផ្ញើរូបមកឲ្យលោកស្កនជន់នេះរូបនេះកាពេដែលបងអល់លុយវាធ្វើចំោះរូបថ្ងៃទៅលេងចំការជាមួយអាប៉ែកនៅអាមេរិកឯនោះមានទាំងអស់រូបថ្ងៃអត់តន់កាយចំោះក៏មានដែរអាប៉ែកថានេះរូបនេះគឺបងអល់លុយវាទៅកាយចំោះហើយ
អូអានេះវាយ៉ាងស្អាតហើយបងឲ្យលើវិទ្យាកាយឈ្មោះរូបហ្នឹងហ្នឹងឯងដាក់កម៉ាលើលើខ្លួនហ្នឹងឯងចេះហើយហ្នឹងថតជាមួយអាប៉ែនៅក្នុងសក់ចំការស្ដែងនៅចំការអូអូចង់ផងអូអ្នកមានណអ្នកមានដើរបោកលុយគេអត់យកគេអត់សុំលុយគេធ្វើច្រមុះសោះអូយអញអញហើយមនុស្សយើងណាឆ្កួតនៅសម្រាប់ខ្លួនឯងឃើញអត់គេថាមនុស្សហ្នឹងកុំឲ្យចង់មានចង់បានណាតើកាលណាចង់មានចង់បានគឺវាឆ្កួតបែកកំណត់ឆ្កួតនឹងបង្វែងសម្រាប់ខ្លួនឯងអត់គិតពីអ្នកតន្ត្រីទាំងអស់គឺវាឆ្កួតតែសម្រាប់ខ្លួនឯងបកកែណាអួតគ្រូសាអ្នកមានល្អត្រឹមត្រូវតែកតុករកនៅសោះហ្នឹងណាខំប្រងណាធ្វើទីងមាសទីងមាសទីងប៉ិចអូតំកណាត់តំកណាត់អត់មើងងាយសោះតែអត់ឯឃើញពាក់អាលីងសុំមើលតិចមើលម៉ាក់ទៅដល់ឡាញហានសុំថតគេពាក់ធ្វើផល Facebook មកប៉ុកដោះឲ្យគេវិញណាគេមកឲ្យយកដល់ផ្ទះហងហ្នឹងមិនដែរអូឈឺអាចចង់ហាយជិះអញនិយាយមែនតើអញហាយអាក្រក់ចឹងថ្ងៃចាំមើលថ្ងៃតភាកមិនខ្លាទៀតអងស្វាគមន៍ចិនដាច់ណាតើពូថ្ងៃខ្លាំងថ្ងៃដាក់ឈ្មោះអញវិញមកអញអត់ចេះកលោដើរចាប់គេក្នុងរយៈមួយពេល24ម៉ោងដូចគ្រូសាញាតិធ្វើគ្រូសាជប៉ុនសិចជប៉ុនដូចថ្ងៃសិចគ្មានអ្នកចុយនឹងឯងយល់ឡាអញអត់ដែរចេះពមៀនគេចាប់គេក្នុងរយៈពេល24ម៉ោងបានឯងអញមិនមែនឃាតកម្មអញមិនមែនជន់ជាប់ចោលអញមិនមែនជន់ល្មើសអីដែលត្រូវចាប់ឯងក្នុងរយៈមួយពេល24ម៉ោងហងថ្ងៃខ្លាំងជាងពលិញថ្ងៃខ្លាំងជាងព្រំបន្ទាន់ទៀតព្រំបន្ទាន់គេខំប្រឹងចាប់តតរយៈពេល3 4ថ្ងៃឯងដែរមិនគេចាប់បានថ្ងៃយល់ឡាតែថ្ងៃវិញថ្ងៃចង់ចាប់មនុស្សតែ24ម៉ោងថ្ងៃមកចាប់អាចបានផ្ទះអញគឺនៅ Dubis Avenue Entre Marre 77 Bussy Saint-Georges ថ្ងៃមកចាប់មកក្នុងរយៈពេល24ម៉ោងមិនចុយម្ដាយនិយាយមែនថ្ងៃចង់មកអត្រេម្ដងទៀត Dubis Avenue Entre Marre 77 600 Bussy Saint-Georges ផ្ទះអញនៅអឺថ្ងៃមកក្នុងរយៈពេល24ម៉ោងថ្ងៃមកចាប់អញឲ្យបានណាថ្ងៃយល់ឡេតែអញមិនអាចចាប់អញចិត្តហាយយកហ្មងពូអញមិនមែនចុះល្មើអញមិនមែនមេអាពតអញមិនមែនប្រលិព្រំបតន់នេះយល់លិតអញមិនមែនគ្រូសាអញដើរទៅចាប់គេចាប់ឲ្យដូចពួកងាយហ្នឹងឯងចាប់មនុស្សមើលចាប់ឆែចាប់មន់ហ្នឹងអឺពួកមីបីសាថ្ងៃចង់សាក់ថ្ងៃលេងមកថ្ងៃចង់សាក់ថ្ងៃលេងមកដល់អូនតាជាចាំបើសិនបើអូនតាលេងណាបើសិនបើអូនតាចលក់ឲ្យបើអូនតាមានផតតាអូនតាអត់និយាយការអត់និយាយឯងថ្ងៃយល់ឡេថ្ងៃដឹកខ្លួនថ្ងៃប្រុងហ្នឹងប្រយ័ត្នថាថ្ងៃហ្នឹងលោកចុងបាត់អញនិយាយមែនអញតែដាក់រូបថ្ងៃគេកើមនុស្សប្រុសថ្ងៃសុខប្តីថ្ងៃរត់ចោលទៀតអត់ដឹកថ្ងៃអាក្រក់ណាអត់ដឹកថ្ងៃអាក្រក់មិនតាមតែកំប្រងធ្វើឡាយស្រីល្អដាវជេរគេស្រីមីសំផឹងមីអស់សាច់តែមើលខ្លួនឯងសោះសំផឹងជាងគេទៀតលក្ខណៈថារកលេខដាក់គ្មានណាថ្ងៃកុំចង់សាក់លេងជាមួយអញឲ្យសោះអញប្រាប់ថ្ងៃច្បាស់ថ្ងៃប៉ាលីប៉ាលីថ្ងៃបងប្អូនថ្ងៃរឿងបកគោនៅបកគោតែថ្ងៃលើកតាំងពីបងថ្ងៃតាំងពីអាខ្ទួយតាំងពីក្មួយថ្ងៃទូចទូចមកព្រោះចេះលើបរិយាអញតែមិនអញតែម្នាក់ឯងឯងលើបរិយាណាទុកដល់ឡាក់លើបរិយាយតាមកប៉ិតអត់ចេះចេះហ្មងបងស្រីហ្នឹងគឺខ្ញុំទទួលស្គាល់ឲ្យតែមានរឿងគឺគាត់ខ្លាចហ្មងឲ្យតែមានរឿងមួយហ្នឹងគឺគាត់ខ្លាចហ្មងតែថាបើគេចេះគាត់គាត់ចេះខុសចេះត្រូវគាត់ចេះទៅវិញគាត់អាចឲ្យគេចេះគាត់បានទេពួកមីដេរឆានពួកមីឆាពួកមីចោលក្ដួយបេបុកពួកមីក្ដួយបុកថ្ងៃបើអញចាប់បានប្រាប់ថ្ងៃចាំផ្លែបាក់អញប្រាប់ពុកសម្រាប់ដាក់មនុស្សតែកំពូតថ្ងៃអត់ឲ្យមាននៅស្រុកខ្មែរអញប្រាប់អញក៏ខ្មែរម្នាក់ដែរតែអញខូខើតាប់មនុស្សណាស់ដែលថប់ទៀតដូចកំពូតថ្ងៃអញប្រាប់អញចាក់ដូចថ្ងៃចឹងអញបុកដូចថ្ងៃអញប្រាប់អញចាំដូចថ្ងៃចឹងណាកុំនិយាយឡើងមួយម៉ាត់ណាឡើងអញឡាយចេះអញឡាយចេះអញឡាយចេះអញចេះអញចេះត្រូវអញមិនមែនដោយពួកមីងាយព្រោះអត់ប្រយោជន៍ទេ
ពេលវេលាបងអញរកស៊ីរៀងរៀងខ្លួនហើយសួរថាបើអញមនុស្សអញចង់មានរឿងតាំងពីដើមអញចង់ឆ្លុះមិញអត់ទេតែថ្ងៃរករឿងបងអញរហូតចេះដល់ទាំងអញទៀតថ្ងៃហ្នឹងក៏ថ្ងៃចេះអញដែរសត្វតកពូចអញយួនអើកពូចអញយួនណាតែអញមិនមែនដូចថ្ងៃខ្មែរសត្វនេះដើរធ្វើស្រីខូចដើរយកប្តីគេដាប់ដោកលុយគេជាប់គុកជាប់ច្បាប់អេណាវានិយាយឡើងសត្វតអញលើករយៈបងស្រីហងអញហ្នឹងជាប់គុកដេកហៃសគេជាប់គុកដោយសារតលក់លេងមិនមែនជាប់គុកណាដោយសារតបោកលុយគេអ្នកទាំងអស់គ្នាជួយកាត់មើលណាអាលើរឿងសេចក្តីមួយជាប់គុកដោយសារលុយលេងមួយទៀតជាប់គុកដោយសារតបោកបន្លំលុយលុយគេបោកលុយគេសួរថាតោះមួយនឹងមួយណាធ្ងន់ជាងតោះនេះត្រូវហើយតោះនេះស្រាជាងហើយមែនទេតោះនេះដែរប្រាកដត្រូវអត់ហងាយគេងាញ់សងលុយគេតតអស់ណាហើយបោកកាត់ប្រដាក់ខែរហូតបងអ្នកមានជាន់ខ្ពស់ចឹងមែនគេមិនមែនខំផងបកាច់លក់តាំងពីកអាវលក់តាំងពីគ្រឿងគ្រប់សពគ្រប់បែបយ៉ាងដើរប្រលាក់ផលិតផលគេថាស្បែកគេនឹងតបលេឲ្យសឲ្យតឡាងរបស់ខ្លួនឯងឯងបងអ្នកមានប៉ុតគឺអតកអកប្រកកិរិយាគេគឺមិនដូចងាយកបាត់នេះហ่าអញនិយាយមែនថ្ងៃមើលញើសអញណាអញឡាអ្នកនរអគ្នាដឹងខ្ញុំឡាយមិនដែរហូរញើសដូចថ្ងៃហ្នឹងខ្ញុំប្រាប់ខ្ញុំក្តៅណាខ្ញុំស្អំណាស់អាមនុស្សណាដែរខ្លួនអញថប់ទៀតដើរតម្លាក់គេឲ្យតលើកលើកខ្លួនឯងខ្ញុំនិយាយមែនខ្ញុំមិនដែរជួបទេខ្ញុំតាំងតជួបពួកគ្រូសានោះគឺសាហាវខ្លាំងណាអ្នកនរអគ្នាដែរឃើញកំហោកខ្ញុំហូរញើសតក់តក់ខ្លាំងដូចថ្ងៃហ្នឹងឲ្យមើលញើសខ្ញុំប៉ិនប៉ិនគ្រាប់ពោតពួកមីនេះសាហាវណាថ្ងៃចង់សាក់មិនអញអញប្រាប់ថ្ងៃអញអាក្ដួយថ្ងៃនេះអញកាត់បងប្អូនថ្ងៃមកអញចាប់ដៃចាប់ជើងដូចតម្រង់ជួរហើយក្ដួយមកអាស្បែកក្ដួយម្នាក់មួយចំណិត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 ទាំងអស់ឲ្យពួកថ្ងៃពីការក្ដួយក្នុងឆាកជីវិតថ្ងៃកុំអញមានក្ដួយទៀតពួកថ្ងៃធ្វើអីចាញ់ហាពួកមីនឹងសាក់ដេក្ដួយវាចិត្តមើលយកសំងប៉ាក់នៅក្ដួយវាឲ្យចិត្តមើលវាមានលុយទីអត់ទេរងថ្ងៃវាតែសាក់អាប៉ុនបាក់ដៃនេះប៉ុនបាក់ដៃនេះធ្វើសភងនេះអើយើងល្អដែរគេថាវាធ្វើសភងវាបានលុយវាខាតជាអ្នកមានតែក៏មានអំណួតទេត្រូវងាកមើលខ្លួនឯងពីមុនជាអ្នកណាវាល្អដែរយើងទៅសារវាដែរវាធ្វើសភងវាបានលុយជិះជាងឲ្យគេចុយហ្វ្រីអឺអាហ្នឹងយើងទៅសារវាដែរតែក៏មានអំណួតខ្លាំងពេកតែគេជេងញៀតផើម៉ែឲ្យចាំឯងអង្គុយសូត្រធွားណាពួកអាចុយម្ដាយហឹមណាអ្នកអាចុយម្ដាយឈ្មោះម៉ៅគេនេះរឿងសង្គមគេដឹងសង្គមហ្នឹងសង្គមនៅតែជាសង្គមអញ្ចឹងយកលះគ្នាអាណាភេទសង្គមខ្លួនឯងហ្នឹងឲ្យមួយម៉ាត់ខ្ទើយពីម៉ាត់ខ្ទើយចាំគេជេរក្ដួយផោងក្ដួយម៉ែហ្នឹងចាំឯងអង្គុយសូត្រធွားមុខឡាយណាអាធ្វើគាត់ណាចាំគេជេរបងហ្នឹងចាំគេជេរញៀតហ្នឹងចាំឯងអង្គុយសូត្រធွားក្ដួយមកអាបេបុកក្ដួយមកអាចោមសិតក្ដួយមកអាក្ដោខ្វាក់មន់មិនឲ្យចូលរួមចង់អញជេរហ្នឹងមួយដែរមិនអាឆែអីអាណាភេទសង្គមខ្លួនឯងអាណាព្រឹទ្ធប្រទេសជាតិខ្លួនឯងអាចោមរាយទៅតែដឹងអូនតានិយាយទេកុំអីខ្ញុំចាញ់បោកវាឡាយធ្វើពុតពួកវាល្អណាស់ប៉ិនសំដែងណាស់បងហងបងហងនៅរកសក្តាបងមនុស្សខ្ញុំមកខ្ញុំមិនចេះតលៀបមុខខ្លួនឯងខ្ញុំមិនចេះតដើរតលាក់គេឲ្យដំឡើងខ្លួនឯងទេបងអាចស្រឡាញ់គ្រប់តរវាមើលយូរទៅដឹងច្រាក់វាមិនចេះបងបើអសិនបើខ្ញុំនិយាយអ្វីដែរជាការប៉ັດបោកខ្ញុំមិនភ្លើការប៉ັດមិនមែនខ្ញុំឡាយជាង 10k វិយបើអាចត្រូវចាំចេះណាវាជាវារហមកចូលបែបនយោបាយរឿងរកស៊ីអានេះអង្គពីណាពីណៃវាធ្លាក់វយូធ្លាក់អស់វាអស់ល្បែងអញ្ចឹងអាការវាលអូហ្វីសគឺវាឡែងមានចំខំផងធ្វើមិនអត់ផ្ទុះចំនួនម្នាក់ដតៃទៅដើម្បីអបរដ្ឋភាពវាឡើងគេធ្លាក់តែវាចាក់ខោវាលេងមនុស្សខោអ្នកគេប្រើគឺគេនៅតែប្រើអញ្ចឹងវាមានចំណុចខាងលើប្រយ៉ាប្រើមិនត្រូវចំណុចខាងវាប្រើមិនត្រូវអញ្ចឹងវាមានដូចគ្នាមិនអាចផលិតផលត្រូវឲ្យទាំងអស់បានទេអញ្ចឹងវាមាន10អ្នកអត់ត្រូវ3អ្នកខាងវាគេត្រូវ7អ្នកអត់3អ្នកដូចគ្នាអញ្ចឹងចំណុចវាស្មើស្មើគ្នាអារឿងលៀបលេឲ្យសលៀបមុខលៀបមាត់លៀបខ្លួនហ្នឹងហ៎ជឿខ្ញុំហ៎ណាលេខ្ញុំលេងលក់ខ្លួនឯងនៅស្រុកខ្មែរខ្ញុំនិយាយតាមការប៉ັດ
ខ្ញុំលៀបខ្លួនឯងសលៀបបងប្អូនខ្ញុំសដល់លៀបចដូនមួយខ្ញុំអត់សលីងខ្ញុំចង់ពិសារវាដូចគ្នាមើលតកាឡាចមើលតកាឡាចមើលតកាអីវាទៅបានហើយដឹងថាមនុស្សវាប្រភេទមិនអ្នកទាំងអស់គ្នាវានិយាយឡើងសត្វតអត់ចង់ជេរខ្ញុំខ្លាចខ្ញុំល្បីងាយមើលបយូរងាយនឹងបយូរអញនិយាយតាមការប៉ិតអញជេរមិនបាច់ដូចងាយខំប្រឹងសៀកឈប់ជប៉ុនអស់លើរាប់រយរាប់ពាន់ទេដើម្បីចំណាយដើម្បីតាក់ទាញប្រជាប្រិយភាពលួយដាច់ចោះTwo in one មួយ two in one មើលមួយណាទៅថ្ងៃចង់សាអីពួកមីឆ្កែពួកថ្ងៃខ្លាំងថ្ងៃលើកតបមកពួកថ្ងៃលួយថ្ងៃចាញ់មកអញនិយាយមែនខំមកឥឡូវចាំមើលមើលលើកគេប្រាប់ខ្ញុំថាវាឡាយអ្នកនរអ្នកនេះចូលមើលតមនុស្សវាប្រភេទបែបម៉េចណោះឡាយចាញ់មកទៅញ៉េវាពងឡាយដូចស្អីឃើញគេឡាយវាចុចចុចឡាយតាមគេដើម្បីតាក់ទាញប្រជាប្រិយភាពនិយាយតាមការពិតយកទៅអាប្តីក្បាលដូចខ្វិតក្បាលតងោក្បាលអីនោះនិយាយស៊ីនខំប្រឹងណានិយាយខ្លួនឯងមិនស្អាតទេខំប្រឹងឲ្យប្តីខ្លួនឯងនិយាយផងអីផងនិយាយម៉ែមនុស្សយើងអត់ចេះខ្មាស់គេសោះអូយអ្នកលើគេពងឡាយនេះឆ្លោះខ្លួនឯងឆ្លួតកាដល់ខំប្រឹងយកប្តីមកបាំងមុខដើម្បីឲ្យប្តីជួយថាខ្លួនឯងនឹងល្អខ្លួនឯងនឹងអស់ចាពួកមីឆ្កែអ្នកនរអាគ្នាចាំបិទពីខ្ញុំចាំខ្ញុំបិទចាំចូលទៅមើលឡាយវាឥឡូវគេពងឲ្យប្តីគេញៀកចូលយ៉ាមួយក្បាលតងាក្បាលដូចផ្លែខ្វិតដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអូណែជេរខ្លួនឯងអត់អស់ចិត្តទេខំប្រឹងលើកតបប្តីមួយក្បាលតពេចមានសក់តិចតិចឡើងហ្នឹងខំបញ្ចូលមកជួយនិយាយម៉ែណាបើមនុស្សខ្លាំងមនុស្សល្អមនុស្សសុចរិតហ្នឹងមិនមែនខំប្រឹងហៅប្តីហៅអីខ្លួនឯងមានរឿងឆ្លោះមួយគេតែទៅហៅប្តីមកនិយាយជួយបាំងមុខអូនមកបែអាគាត់តែខ្ញុំប្រកាសប៉ុណ្ណឹងវីយូវាឡើងក្បែរក្បែរធ្លាក់វីយូអញបាត់ដឹងចុះអត់និយាយសោះវិញអូនគេខំប្រឹងធ្វើល្អអាអូយគេស្អីគេរិទ្ធិនីចិត្តធွာអូរិទ្ធិនីចិត្តធွာអូចិត្តធွာពេកណោះបានឲ្យប្រុសបុកចូលក្ដួយរៀងខ្លួនគេឡាយចឹងគេតែម្បាក់ហាយចឹងគេអត់សូវខ្លាំងទេអ្នកទាំងអស់គ្នាជឿខ្ញុំវាតាមតបាក់ហាយចឹងគឺវាអត់ហ៊ានខ្លាំងទេវាខ្លាំងអត់មានអ្នកទិញអវ៉ាន់វាអើងចេះចេះហ่ะស្ទើស្ទើស្ទើមែនត្រូវចាំចេះបើមនុស្សស្រីខ្លះហាបើមនុស្សស្រីមានសមត្ថភាពបើប្រកស៊ីបើមនុស្សស្រីមានហាងអីត្រឹមត្រូវខ្លួនឯងឡាយគឺមិនបាច់យករឿងកប៉ិចកប៉ុកឲ្យប្តីចូលមកជួយនិយាយឯងអ្នកអត់នេះត្រូវយល់ប៉ុណ្ណឹងឥឡូវខ្ញុំនិយាយត្រូវអត់រឿងស្រីស្រីតើឲ្យប្តីចូលនិយាយត្រូវហ៎ឥឡូវសួរត្រូវហ៎ឥឡូវឃើញលើកតាំងពីប្តីវាតាំងពីប្អូនវាតាំងពីបងវាតាំងពីមីមួយជាប់គុកតាំងពីក្មួយវាតាំងពី6 7អ្នកវាលើកតបមកខំលើប្រយ៉ាតែម្នាក់ហើយវាធ្វើយកប្តីវាមកនិយាយល្អវាអ្នកខំវាអ្នកដើរខំគេតែវាយកប្តីវាមកបាំងមុខដើម្បីអីឲ្យអ្នកជុំមួយពួកវាតែអូនណៃរកស៊ីលក់អវ៉ាន់លក់អីឡាយលក់អវ៉ាន់តែល្អជាងអូនពួកមីនឹងអមណាគេចូលចិត្តទេអ្នកនៅស្រុកខ្មែរយើងតារាសិល្បៈចូលរួមកម្មវិធីមានអាដែរមើលមុខវាគ្មានអាណាមានជាងវានៅស្រុកខ្មែរអ្នកអត់នេះត្រូវចាំមើលចេះតាំងពីរៀមច្បងតាំងពីអាណាទាំងអស់ឆ្លើយណាស់តែបើគេឡាយវិញណាអេជំរាបសួរអំប្រេនឌីស្តូអ្នកខ្លះគេប្រាប់ខ្ញុំថាគេចេះសើចសាច់ឲ្យខ្ញុំដាក់ទេតែធីបប៉ិតគេស្អប់ពួកវាដូចអាចគេថានៅស្រុកខ្មែរគ្មានអាណាអួតជាងពួកគ្រួសារវិញទេនិយាយតាមការប៉ិតគេនិយាយចឹងហ្មងគេថាអត់ចំណាយនៅអីទាំងអស់ប៉ុន្តែមកស្រុកខ្មែរបងប្អូនវាមានមនុស្សខ្លាំងជាងគេគេនិយាយចឹងគេថាគេដែរឃើញហ្មង
គេចាក់អូនអូនឯងបងឯងជួបពួកមីនឹងនៅខាបងឯងដឹងថាវាអន់ជើងពួកអូនឯងដល់វាអន់ជើងឯងតាំងពីកម្រិតណាពួកគាត់និយាយចឹងហ្មងគាត់ថាប្រសិនបើពួកមីនឹងឃើញខ្ញុំឃើញមីនឹងនៅខាបានខ្ញុំដឹងថាតើពួកមីនឹងអន់ជើងខ្ញុំកម្រិតណាគេថាអាចបង្ហាញផុសតាំងមកថាវាដេកជាមួយអ្នកណាអោះហឹឥឡូវនិយាយឈ្មោះម៉ាក់ឥឡូវនិយាយឈ្មោះម៉ាក់ថ្ងៃនិយាយឈ្មោះម៉ាក់ថ្ងៃដេកជាមួយអ្នកណាថ្ងៃដឹងថាផុសថ្ងៃច្រើនផុសថ្ងៃច្រើនពេកមែនបានថ្ងៃដល់ថ្នាក់ឆ្លក់អង្វេងអត់ដឹងថ្ងៃដេកមកមួយណាយប្រកបមិនចាថប់ទៀតថ្ងៃនិយាយទៅថ្ងៃឆ្លោះទៅហាថ្ងៃដេកមិនផុសណាមិនផុសណាថ្ងៃមកស្រួយអញថ្ងៃដឹងខ្លួនថ្ងៃអញគាត់ទៅចង់និយាយថាអាមួយនឹងកាត់សក់ពេកអឹមក្បាលយើងប៉យប៉ោសាច់យើងហ៊ីហ៊ីចានៅអាមេរិកថ្ងៃទៅទទួលយកផ្កាយកទៅទទួលគេនៅបលៀនហើយថ្ងៃដឹងខ្លួនថ្ងៃអញចាំបាយអញនិយាយទៅអីអុយឃើញហ៎អ្នកបងប្អូនគ្នាគាត់ទៅយើងនិយាយប៉ុណ្ណឹងគឺវាដឹងបាក់បើមនុស្សគេល្អស្អាតស្អំមកបាក់ដេកមនុស្សភូមិនេះផុសតែណាមិនបែនវាសួរផុសតាងឯងជឿខ្ញុំបើខ្ញុំនិយាយមិនប៉ັດឲ្យខ្ញុំងាប់នឹងតាក់តៃហានងាប់និយាយមែនវាបាក់អបិណឹងថៃណាបើមនុស្សល្អស្អាតស្អំមែនគឺគេអត់ចង់ដឹងទេគឺគេអត់ចង់ណាលើគេហៅផុសតាងប្អីថៃអញភ្លើដែលបង្ហាញព្រៀបព្រៀបឲ្យថ្ងៃមើលមែនអូថ្ងៃជេរចំឈ្មោះថ្ងៃជេរដាក់ខ្លាំងគាត់ខ្មែរឃើញហើយអ្នកសំបីតាតារារដាឃើញគេហើយអ្នកថាសាច់បាក់ញេហ្មងបាក់ញឺមកវិញទឹកដុំទឹកដុំសជឿវាដែរហាជឿវាដែរណែសាច់សិនអូនសាច់សិនបើបលឹងស្ទឹមមិនចៃប្រែឡាដល់លងអ្នកសាច់សិនណែអត់មានលៀបអត់មានអីសោះនិយាយការប៉ាត់ហ្មងអ្នកទាញលឹងកំហំអត់ខ្វល់ហេខ្ញុំលក់អ្វីលក់តែសាច់ចរ៉ាប់មិនលក់បោកអ្នកណាមិនធ្វើអីអ្នកណាអួនណិតគេណាលោកអូខ្ញុំមិនមែនស្រី25រៀលលក់120ដុល្លារឯណាវាលក់នេះវាចំណេញ90 95%ក្នុងមកកំប៉ុងវាចំណេញ95%មកកំប៉ុង20 25រៀលវាលក់120គិតមើលវាចំណេញ95%នៅក្នុងនឹងបាត់ឯហ្នឹងដើមវា5%អ្នកនរអស់នេះជួយគិតមើលមើលលក់អាហ្នឹងមិនប៉ັດប្រកាសផងតែប្រកាសអាថ្មីថាអាថ្មីល្អជាងអាចាស់ដោយសារអីអាចាស់វានឹងអាណាកតេញបានអាកតេញបាននោះវានិយាយឡើងសថាម៉េចឯងដែរនិយាយអាចដែរនិយាយទេរឿងងាញ់សឹកច្រឡក់ពួកងាញ់ធ្វើអីធ្វើទៅសឹកតែនិយាយឡើងហ่ะបងងាញ់ជ្រលក់មួយអញណាងាញ់ស្មានតែអញជាឆ្នាំងាញ់ងាញ់មកមកពួកមីចុយម្លាយពួកមីចាក់ចុយពួកមីដេរឆានយកប្តីគេសោះហ្នឹងណាប្តីគេនៅស៊ីមរៀបងាប់ໄປគ្រឿងតុកទូងាញ់ឈប់លក់អីតាឯងគ្រឿងតុកទូពួកបងអូនងាញ់លក់ហ្នឹងខំប្រឹងដាក់នៅខាព្រះវិហារផងអីផងដើម្បីនេះតាំងយកប្តីគេសោះហ្នឹងងាញ់ហងាញ់នឹងឈ្មោះងាញ់ណាឈ្មោះកតុយណាអសងឯពីមុខខែឈ្មោះកតុយឈ្មោះកតុយនេះឈ្មោះប្តីគេតាឯងថ្ងៃយកឈ្មោះតានឹងយកប្រើតាឯងក្នុងសង្គម Facebook ហ្នឹងមានមួយបងគេមានមួយលក់ថ្នាំស្អាតស្អាតអីពីមុនណអូថ្ងៃយកប្តីគេតាឯងពីមុនឈ្មោះថ្ងៃរាល់ថ្ងៃហ្នឹងមានឈ្មោះតកូលហើយឈ្មោះក្រោយហ្នឹងថ្ងៃដាក់ឈ្មោះប្តីគេតាតាឈ្មោះចឹងឈ្មោះចឹងតាតើអាខ្ទើញនៅប្រាំងណាទេអើយអូនឯងស្គាល់ថាតួឯងចេះអូនឯងស្គាល់ថាតួឯងចេះចរិតវាបានទៅនិយាយប៉ុណ្ណឹងឯងអត់ស្គាល់អាខ្ទើញនៅប្រាំងអាខ្ទើញនៅប្រាំងវាអត់ឯងស្គាល់ទេអូនតែស្អែកវាអត់ហ៊ានអូនឯងស្គាល់វាចរិតតួឯងចេះចូលមិនចុយម្លាយណាជេរតាកាឌីបែននោះលោកមត់
អាចឹងហើយអាថោកទៀតបើតណ្ហសក់ខ្មែរមានអ្នកខ្លះជាគ្រូសាវិញទៀតមើលតកាឡាយរបស់វាទៅវាជើគេចុយម្លាស់អស់ស្អាតឈាមដល់តែពេលនិយាយចាំឈ្មោះខ្ញុំគឺវាអត់ស្គាល់ខ្ញុំទេដោយសារអីវាខ្លាចវាខ្លាចខ្លាចខ្លាចណាស់វាខ្លាចខ្ញុំថៃប្រវត្តិវាខ្លាចខ្ញុំដឹងរឿងវាប៉ាត់ត្រូវចាំអញ្ចឹងណាអ្នកអរគ្នាប៉ុណ្ណឹងអ្នកអរគ្នាដឹងហើយមើលសុខខ្លាអាណាចេគ្រូសាវាបានវិជេផ្អើចុយម្លាយលើមួយថ្ងៃមួយវាឡាយចេគេដូចគ្នាទេអាណាថាវាសំផងវាវិជេចុយម្លាយឡាយឌៀងហ្នឹងមានសំផងមានចុយម្លាយមានអត់ហ្វាច់មានកពុជថោកទៀតមានកពុជដាបាវចង់បានលុយគេឲ្យតលុយក្រមិនក៏ងាញ់ចុយកាក់ដែរព្រោះអីងាញ់យកប្រុសស្អាតកាព្រោះប្រុសស្អាតគេយកមនុស្សស្រីប្រភេទតក់ទៀតដូចងាញ់ហីងាញ់យកបានតពួកអ្នកអាក្រក់អាក្រក់ដូចងាញ់ហ្នឹងហើយបានយកកើតមានចុយម្លាយវាហ៊ានលើកមុនឡាយឃើញចាប់ដីសារអីចាប់ដីសារវាថាខ្ញុំអត់ស្គាល់ខ្ញុំដែរអញ្ចឹងខ្ញុំឈប់ឆ្លក់មួយវានិយាយទៅលើកនេះអញឡាយទៅអញថប់ទៀតអញ្ចឹងមែនថាមនុស្សវាស្គាល់ដែរតែវាធ្វើអត់ស្គាល់ត្រូវចាំចេះថាតើមនុស្សវាលាក់ពុតផុតបុតប៉ុណ្ណាពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងមានន័យថាខ្ញុំសូមនិយាយដដែលដដែល2ដង3ដងចំចោះដើម្បីអ្នកទាំងអស់គ្នាយល់មានន័យថាមនុស្សវាស្គាល់តែវាធ្វើមិនស្គាល់ល្អណាស់តួអាយបកាយថតគុនពេកគេឲ្យចេញតួអាយទៅចេញតួកាតគេឲ្យធ្វើតួគេវាយវាទៅចុកគេនិយាយទៅវាឲ្យគេឲ្យវាធ្វើតួសង្ហមវាទៅអង្គុយចុកគេចុកចោះចុកឡើងចេញតួរឿងសាច់គេឲ្យឈប់ថតអូចេញតួច្រនពេកអូចេញរឿងច្រនពេកគាត់ជួយឡាច់ជួយសាមកបើថាម្នាក់ហាយមិនអត់វាហាយវាឲ្យខ្លាំងឲ្យណេញណាអ្នកទាំងអស់គ្នាសាមអ្នកមួយម្នាក់មួយមកម៉ងអូថ្ងៃជំរឿមិនស្អីគេអីផលិតផលគេយកចូលមិនអានពាន់ប្រអប់ថ្ងៃជំរឿមើលថ្ងៃបើបានមិនឆ្នាំហ្មងអើយអូគេខំផងដើរចុកគេទៅដើម្បីគេយកទូឯងទៅផលិតផលគេផ្ទុកប៊ុំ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 សក់ខ្មែរពួកសក់ខ្មែរឥឡូវចង់អាវ៉ាន់ប៊ុំប៊ុំណាស់ហឺអ្នកនរអាគ្នាត្រូវចាំគាត់ថាសបែកតាសំអាងការក៏គេនៅចង់ប្រកួតប្រជែងគ្នាដែរចោះតែគ្រាន់នឹងលេងលៀបស្បែកលៀបអីអ្នកណាមិនចង់ប្រជែងគ្នាតែថ្ងៃប្រជែងខុសថ្ងៃចាក់ខុសថ្ងៃធ្លាក់ខ្លួនឯងតាំងខ្លួនបណ្ឌិតណាស់ខាងប្តីនោះអើយអូនជឿខ្ញុំតាអូនវាថាទៀតថាវាមិនយកជើងវាទៅអាចក៏មិនចង់ទៅប្រឡាក់ជាមួយនឹងពួកសំផោកដូចថ្ងៃដែរពីព្រោះអីជន់ទៅវាមិនមែនជន់ទៅសាច់មនុស្សធម្មតាវាជន់ទៅជន់សត្វស៊ីលីកូនស៊ីអីចឹងណាខ្លាចផ្ទុះជួមកអញខ្លាចចាអញ្ចឹងណាអញក៏អត់យកជើងដែលសែនស្រស់ស្អាតរបស់អញហ្នឹងទៅប្រឡាក់ប្រលោកជន់ជាមួយនឹងពួកស្រីសំផោកដូចថ្ងៃដែរតែបើសំផោកដូចថ្ងៃអស់សាច់សំផោកថ្ងៃដែរបោកគេសំផោកថ្ងៃដែរផងអួតថាតលាក់គេអាក្រក់ខ្លួនឯងល្អគឺអញដាក់ថ្ងៃអញ្ចឹងពីព្រោះអីខ្មែរលើក៏គេស្រឡាញ់គ្រប់ត្រួតប្រជាពលរដ្ឋខ្មែរហ៎គេអត់តែគ្រប់ត្រួតមនុស្សសំផោកអត់សុចរិតដូចថ្ងៃនេះបើសំផោកលាក់មកអីត្រឹមត្រូវអូខេតែសំផោកថ្ងៃអត់មានអីសំផោកថ្ងៃខ្ពស់ឡើងខ្ពស់ទៅដែរតាបើនិយាយពីខាងនិស័យថ្ងៃវិញយើងឡងដល់ខាងប្រចាំណងអូយតែថ្ងៃដឹងហ៎ពេលឡើងទៅខាងប្រចាំណាគឺសែនលឿនតែនៅតែពេលដែលវាអស់ខ្ចាល់វាធ្លាក់ចុះវិញដល់ផុកកាប់ដល់ឋានរូបទៀតហ៎អត់ដឹងទៅដល់ជាន់អីហ៎ជួយឡាក់ជិះសាមកចុះថ្ងៃតលែអញទៀតចុះសូមេតាតលែអញឲ្យលើកយកខ្លួនឯងខ្ពស់ចុះខ្ពស់ចុះឯងសុខចិត្តនៅឲ្យបានបានសុខចិត្តនៅជីវិតសាមញ្ញសាមញ្ញឯងរស់បានយូរអឺប៉ុន្តែជីវិតសាមញ្ញបើអញលបអីអញមានអញត្រូវមានហ่ะអត់សូវនិយាយហ្មងនេះអ្នកខ្លះអឺអ្នកខ្លះមើលអ្នកជូនអូន10បន្ទុកតតួអីគេតួហាងហ្នឹងតួដួលឲ្យហាងហ្នឹងហុយ
អូនឯងយើងជូនពរគេលួយដាច់ហេងហេងតើអូនជូនពរដាច់ដាច់ហើយបាច់ជួយទិញថ្នាំទិញអីខ្ញុំឯណាថ្នាំសាច់ស្អាតកពូចវាមានច្រើនហើយមុននឹងទិញថ្នាំសាច់ស្អាតណាមិនបាច់និយាយច្រើនទេពុកម៉ែបងប្អូនទាំងអស់គ្នាកុំឲ្យខ្ញុំនិយាយដដែលដដែលសុំមើលសាច់អ្នកទិញនៅខាងក្រៅសិនចាំប្រើប្រាស់ផលិតផលលាបថ្នាំឲ្យសាច់សោហើយអ្នកដែលគាត់រស់នៅប្រទេសបារាំងគឺគាត់ធ្លាប់ទិញថ្នាំខ្ញុំគឺគាត់ធ្លាប់ឃើញសាច់ខ្ញុំចង់ដឹងថាសាច់ខ្ញុំប្រភេទនៅក្រៅប្រភេទបែបម៉េចសាច់ខ្ញុំនៅក្រៅសអជានៅក្នុងឡាយទៀតនិយាយមែនណាប្រសិនបើខ្ញុំលៀបលេលៀបអីអសមែនអ្នកទាំងអស់គ្នាបែកញើសហូរមកចេញមកអស់បាត់អីនេះណាហូរមកសៅហូរលេមកបាត់អីខ្ញុំប្រាប់ឲ្យច្បាស់ពុកម៉ែបងប្អូនដែលនៅប្រទេសបារាំងមកមើលខ្ញុំនៅខាងក្រៅបងប្អូននៅប្រទេសបារាំងគាត់ដឹងថាសាច់ខ្ញុំសរជាងនៅក្នុងឡាយទៀតខ្ញុំប្រាប់អញ្ចឹងស្មារតីរបស់ខ្ញុំលក់ដាច់ចៃហើយខ្ញុំអត់ចេះតែប្រកែកប្រខូចតម្លៃផលិតផលរដីលើករបស់ខ្លួនឯងទេហើយប៉ះសិនបើរបស់ខ្ញុំលក់មិនដាច់ខ្ញុំអង្គុយឡាយលក់រងថ្ងៃបាត់ហើយមិនមែនខ្ញុំមកអត់ខ្ញុំអត់ដាច់ឡាយសោះទេផលិតផលយូរឡាយម្ដងទេឃើញសុកចិត្តប្រមោតអវ៉ាន់របស់គេអត់ប្រមោតDid you see my bang? ថ្នាំលក់យ៉ាងម៉េចដែរអូនមកកំប៉ុង60ដុល្លារបងមានលក់ក្តាមប្រៃ1គីឡូ 25,000 រៀលអ្នកណាមកប្រមូលអវ៉ាន់ប្រមូលអីណាកុំឲ្យសោះណាកុំយកឡាយឡាយខ្ញុំជាការរកស៊ីរបស់អ្នកឯងចាំឲ្យច្បាស់តែប្រមូលនៅឡាយពួកមីអស់នោះក៏មកប្រមូលឡាយខ្ញុំអូខេចែកតាំងខ្ញុំចង់ទិញថ្នាំសាច់សសុំលេខទូរស័ព្ទមួយនៅខ្មែរគ្រឿងញៀនបង្កឲ្យហឹងហ្វាក្នុងប្រតិកម្មណែពួកមីខមមិនអាខមមិនអត់ប្រយោជន៍កុំណាអញប្រាប់យ៉ាងអញជេរវើយកុំមកខមមិនស្អីស្អីគ្រឿងញៀនគ្រឿងអីកន្លែងនេះមិនមែនពួកលេងគ្រឿងញៀនណាចាំមិនច្បាស់បើវាឈួតណាបើវាមិនដឹងខ្លួនវាបាច់បដៅវាឯងទៅជឿស្អីមកលេងគ្រឿងញៀនគ្រឿងស្អីគ្រឿងញៀនស្អីនាំឲ្យហឹងសាស្អីគ្រូសាស្អីបើវាឈួតខ្លួនវាវាទៅលេងខ្លះទៅបើវាដឹងបាច់ខំបាច់បើវាចង់លេងតួអើប្រមូតទៅតម៉ែវាស្រែកភ្លុំដាក់ជាតិវាទៅក៏វាទៅលេងគ្រឿងញៀនកាប់ដែរជឿតណាស្អីមកលក់ក្តាមប្រៃលក់អីមកប្រមូត Facebook នេះឈ្មោះនេះមួកឈ្មោះអីស្អីស្លាប់ឡាប់អស់ហើយនិយាយតាមការប៉ិតហ្មងណាអាពុកជេរគ្នានេះមកញ៉ៃញ៉ៃស្អីនោះហែកបុកសេអស់ឡូវហ្នឹងវាយណាអាគ្នាបែកនេះលំជោកនេះអត់ស្លូទេចាជួយឡាជីសេអាមកពុកម៉ែបងប្អូនទាំងអស់គ្នាណាគេកំពុងតែមើលអូយដល់វាមើលមើលអូនអ៊ុយស្អីគេថាគេថាមីមួយនោះចូលមកមើលអូសុផងហ៎សុផងចូលមកមើលអាកន្លែងនេះសុផងលក្ខណៈសុផងតាមវត្តភ្នំអាចចូលមើលបានតែបើសុផងអួតអាសុផងនៅផ្ទះថ្លៃធ្នូសុផងមាន50ចាត់ឲ្យចូលមើលហេ
ពួកកលៃនេះសភំមានលំដាប់សភំអញសេរីសភំដោយអញសភំតាមវត្តភ្នំឯងអញ្ចឹងបើសេរីសភំលំដាប់សភំសេរីមានហាងសេរីសភំថ្លៃធ្នូសភំដើរជាប់ប្តីគេអញ្ចឹងណាអត់ទេអត់ទៀតអញមើលអីកុំចូលមើលអីទៅវិញសភំថ្លៃធ្នូពួកអញនេះអ្នកដែលវយអញនេះសត្វតែអ្នកដែលថ្លៃធ្នូអន់អន់នេះតែពួកថ្ងៃវិញមានផ្ទះវិឡាពួកថ្ងៃអួតពួកថ្ងៃសត្វតម្នាក់អ្នកសត្វតរិទ្ធិនីអាស៊ីរិទ្ធិនីចិត្តធោះអញ្ចឹងកុំមកមើលណាសម្បត្តិអញចុយ 15,000 ម៉េម៉ាសាកោះជប់កោះចាល់ឯបង 15,000 ម៉េម៉ា3ថែ1 3ថែ1មិនមែនចុយក្ដួយដាក់ចុះមិនក្ដួយចេញមកក្ដួយកែសម្ផស្សអីណាបងណាបើវាពឹងមើលថ្ងៃកុំមើលឲ្យសោះទៅវិញឲ្យឆ្ងាយភ្លាមមកពួកមានសំភងថ្លៃធ្នូសម្បត្តិអញ 15,000 15,000 ណាចុយកុំប្រៃ3ថែ1 3ថែ1ម៉ាសាកោះជប់ឯបងជប់តែសាយស្ដាយសាយជើងហើយកោះចាល់មួយសិនឯបងអញកុញពៀវនៅតាមវត្តភ្នំឯស្រីអាចបានវត្តភ្នំមិនមើលកើតតែបើស្រីងាយវិញស្រីធ្លាក់គណៈចុយធ្លាក់ឡានធ្លាក់ពេញដាក់អួតគេធ្វើមានមហិច្ឆតាចឹងក៏មើលអត់ល្អឯណាបេបីអូនតាអើយលុយបងនៅសាលអូនតាអើយលុយបងនៅសាល3350ដុល្លារទៀតឥឡូវប្លុក Facebook បងចោលទៀតឲ្យបងផ្ញើសារវិញហើយលេខទូរស័ព្ទវិញអ្នកឃើញទេញ៉ឹងហើយអ្នកទាំងអស់គ្នាបងវិបុលសុកម៉ាឡាអីគេបងវិបុលសុកម៉ាឡានេះឥឡូវខ្ញុំអាចអ្នកទាំងអស់គ្នាមើលខមមិនគាត់ណាគឺវាបងប្អូនវាណាចាប់ពាក់លុយគេ3350ដុល្លារដែលប្រើភាសាថាគឺវាយកលុយទៅរកស៊ីហើយចែកលុយគ្នាអ្នកទាំងអស់គ្នានេះខ្ញុំដាក់ spin comment នេះណាឥឡូវពួកថ្ងៃនេះបើពួកថ្ងៃពួកថ្ងៃថៃធ្នូពួកថ្ងៃអ្នកមានមែនណាឥឡូវដាក់ Facebook បងវិបុលហ្នឹងហើយថ្ងៃស្គាល់បងវិបុលហ្នឹងហើយបោកគ្នាឲ្យគ្នារកស៊ីជាមួយដឹងឲ្យម្ដងម៉ែណា10រៀល50,000 ពេលខ្លះ50រៀលហើយរកស៊ីក្ដួយម៉ែវាណាចូលហ៊ុនចំណេញបាន50,000បាទរៀលណាឥឡូវនេះវិបុលសុកម៉ាឡាកាន់នេះចំពាក់គេ3350ដុល្លារទីអត់សងគេសាប់ក្រឹបមើលមើលហាបងប្អូននេះបើកដល់តាហាងបងប្អូនវាមានសន្តិភាពនៅដល់តាផ្ទះវិឡាមានដាច់ពាក់លុយគេនេះបងនេះគាត់មានផតតាមទាំងអស់បងនឹងថតរូបបងប្អូនវាសលេងប្អូនវាអត់សលេងបងវាបងមានក្រសួងជួយអាចថតមានមួយម៉ត់សេចុះមានមួយម៉ត់សេអ្នកនរអាចស្គាល់ហ៎មីកដាគេទៅមីកដាមីពៅនឹងមីស្រីនឹងមានក្រសួងជួយអាចថតមីកដាហ្នឹងទៅមកមានមួយដែលបកកាយលក់ថ្នាំសាច់ស្អាតរបស់មកកំប៉ុង120ដុល្លារមីកដាជពាក់លុយគេ3350ដុល្លារពួកអ្នកមានណាមើលហើយនេះមើលហើយអ slice sell like sell មើលហើយពួកកម្ពុជាថ្លៃធ្នូពួកនេះកម្ពុជាថ្លៃធ្នូអូអត់ចង់និយាយជាពាក់លុយគេនៅអូស្ត្រាលីទៀតងាយបញ្ចាត់បើពួកកម្ពុជាងាយខ្លាំងមានលុយបើខាងពួកងាយមានលុយចាយទឹកដុំទឹកដុំងាយជួយសងលុយបងងាយណាស់ណាមីក្រសួងជួយឲ្យថត3350ដុល្លារទៀតងាយសងគេអស់អត់ស្អាតអីច្រើនទេវាស្មានតែអាចកញ្ចក់ងាយមិនស្មានងាយធ្វើបនផងតែងាយសងគេចំបាច់ប្លុក Facebook គេចោលទៅអីពួកវាថ្លៃធ្នូអូថ្លៃធ្នូណាស់ពួកមីថ្លៃធ្នូអើយអ្នកអាចនេះជួយដាក់រូបសើចម្នាក់មួយម្នាក់មួយមើលកពុយថ្លៃធ្នូហើយលុយតែ3350ដុល្លារសងគេសោះបងវិបុលហ្នឹងក៏ឆាក់មកខ្ញុំលោតតាំងពី7ខែមុនលុយហ្នឹងវាចាប់គេ2-3ឆ្នាំអត់សងគេសោះបានអ្នកមានមែនណាមិនមែនអត់សងលុយគេប្លុក Facebook គេចោលទេក៏សួរគាត់ក៏បានដែរមានណាចាប់ពាក់លុយគាត់សួរគឺមីកដាមានមួយម៉ាត់សេម្នាក់ធ្លាប់ជាប់គុកដោយសារតែបោកលុយគេដែរហើយបោកលុយបងស្រីម្នាក់ដែរនៅប្រទេសអូស្ត្រាលីទីអត់សងលុយគេតាមរហមុខចង់លាប់ចង់ហូរហើយពួកមានណាចាប់ពាក់លុយគេច្រើនណាស់
ហើយអ្នកអ្នកអត់ទេអូយអត់អញតែជពាក់អណាអញជពាក់ដែរជពាក់ធនីគីមុខមាត់អញស្អាតអញមុខមាត់អញល្អគ្នាឌីតអញល្អបានអញទឹកចិត្តលុយធនីគី20 30ម៉ឺនដុល្លារគេឲ្យអញហើយលុយ3000ដុល្លារសងគេសោះពួកអ្នកមានមើលសម្បត្តិពួកអ្នកមានហើយនេះណាគេមានផោះតាំងទាំងអស់បងស្អីគេវិបុលសក់នេះផ្ញើសិរីគាត់ណាទឹកក្រោយបងផ្ញើអញឯងអូនផ្ញើតាមវិញឲ្យផ្សងម្ដងម៉ានសង50រៀលណាជពាក់លុយគេសងម្ដងសង50រៀល50រៀល60ម៉ឺន30រៀលពេលខ្លះសង5 10រៀលទៀតបងវិបុលនឹង5ក៏ថាប្របាក់ណាអូនពីរបីឆ្នាំមិនឲ្យសោះវាបោកបងថារកស៊ីចំគ្នាចូលហន់គ្នាហើយលុយចំណេញមួយខែបានម៉ានចង្កាឲ្យ50000 10រៀលចង្កា50រៀលចឹងបងតែដាក់កាផងចោលបាយត្រជាហើយចង់ឲ្យលើឲ្យលើឲ្យលោកគេបានដឹងពួកអាសថ័យខ្លាំងខ្លាយពួកមានអ្នកមានថោកទាបពួកអ្នកមានដាវលុយគេ3350ដុល្លារគ្មានលុយសងគេឲ្យវាឈឺចាប់អត់សងសោះអូអ្នកមានគេធ្វើចឹងហ៎អូហើយពាក់អាប់បាត់តែម្ដងម្ដងបាត់រហូតអាកតិចមីហ៎អ្នកទាំងអស់គ្នាអួតស្ទើរ390000ដុល្លារថ្ងៃធ្វើមីនៅណាពាក់ក៏គេដឹងដែរពាក់តែម្ដងបាត់ពាក់តែម្ដងបាត់បើអ្នកមានមែនណាគេមិនមែនទៅអង្គុយតែពាក់តែកន្លែងឲ្យទៅចូលរួមកម្មវិធីគ្រឿងពេជ្រនេះខលរហូតបាត់តែដូចគ្នាឯងបើអ្នកមានគេមានមែនណាគឺគេចុងណែអ្នកអាគ្នាសោកស្រួលណាអើយើងសោកចឹងដែរស្អីអានេះមានដូចយើងចឹកខ្ញត់សុកចិត្តធ្វើមរៀមរៀគ្រាប់គាត់តែឡានពួកយើងមានផ្ទះមាននៅម៉ូតូមានអូជីហូបអីមានគ្រប់គ្រាន់តែណាតាពូអ្នកជួយចិត្តអ៊ូតខ្លួនឯងអ្នកមានហងឲ្យឡើងចង់ឈួតនេះឯងអាចឃើញអ្នកមានណាស្រុកខ្មែរមានដូចថ្ងៃសោះឡើងឡើងចង់ឈួតទេហងពួកមីតកូលថ្លៃធ្នូពួកមីតកូលស្អីខូចពួកមីស្រីសោកពីនេះមីស្រីកែទាំងមុខកែទាំងមុខកែទាំងកដួចជក់លងវិញសម្រាប់ខ្លួនឯងណាស់រាល់ថ្ងៃនឹងថ្ងៃតើមើលតិចទៀតអស់ជាតិថ្នាំស៊ីលីកូដោះថ្ងៃត្រូវពញាទៀតពីព្រោះដោះអាចធ្វើចង្ការបានតែ10ឆ្នាំអីចឹងឯង10ឆ្នាំ5ឆ្នាំឯងគឺត្រូវដោះចេញឯងតិចទៀតថ្ងៃធ្លាក់ខ្លួនក្រថ្ងៃគ្មានលុយចាក់មុខថ្ងៃខែគ្មានលុយដូរចំហអូថ្ងៃរត់តចាស់ថ្ងៃបានថ្ងៃដឹងខ្លួនថាថ្ងៃឈឺចាក់បោះកម្រិតណាព្រោះពេលនេះថ្ងៃនៅបោក